វិភាគក្តៅពីសារព័ត៌មានដ៏ល្បីល្បាញរបស់សហរដ្ឋអាមេរិក The Diplomat បានបង្ហាញមុខមាត់ថ្មីនៃចំនួនព្រំដែនកម្ពុជាថៃដោយបញ្ជាក់ថាសង្គ្រាមសម្រាប់គ្នាបង្ហូរឈាមរវាងកងទ័ពនៃប្រទេសទាំងពីរនៅឆ្នាំ2025ត្រូវបានជំរុញយ៉ាងខ្លាំងដោយនយោបាយដ៏ច្របូកច្របល់រញ៉េរញ៉ៃនៅក្នុងប្រទេសថៃផ្ទាល់តាមការវិភាគដែលចេញផ្សាយនៅថ្ងៃទី20ខែកុម្ភៈឆ្នាំ2026ចំណុចផ្ទុះដំបូងគឺការលេចធ្លាយសម្លេងទូរស័ព្ទរវាងមេដឹកនាំកម្ពុជានិងនាយករដ្ឋមន្ត្រីថៃដែលកាលនោះកំពុងព្យាយាមបន្ថយភាពតានតឹងព្រំដែនក៏ប៉ុន្តែជំនួសឲ្យការបញ្ចប់ចំនួនសំណុំរឿងនយោបាយក្នុងស្រុកថៃបានផ្ទុះឡើងយ៉ាងខ្លាំងបង្កើតជាចំហេះរុញចលនាជាតិនិយមនិងវាយប្រហារលោកស្រីផែថុងឋានរហូតដល់អំណាចនយោបាយរបស់លោកស្រីដួលរលំទាំងស្រុង The Diplomat បញ្ជាក់ថាការដួលរលំនៃមេដឹកនាំដែលមានជំហរចរចាសន្តិភាពបានបិទផ្លូវដំណោះស្រាយការទូតហើយបើកទ្វារឲ្យលោកអនុទានឆាន់វីរៈគុលដែលមានការគាំទ្រពីកម្លាំងអភិរក្សនិយមនិងជិតស្និទ្ធជាមួយយោធានិងខ្សែរាជវង្សរុញស្ថានភាពឲ្យចូលរណ្ដៅគ្រោះថ្នាក់មិនយូរប៉ុន្មានការប៉ះទង្គិចបានផ្ទុះឡើងតាមព្រំដែនคล้ายទៅជាសង្គ្រាមដែលថៃយកឈាមបដូរយកសម្លេងឆ្នោតការវិភាគរបស់ The Diplomat សង្កត់ធ្ងន់ថាចំនួនព្រំដែនបានបំលែងវេទិកានយោបាយថៃពីការជជែកអំពីការកែទម្រង់ជួយសង្គ្រោះសេដ្ឋកិច្ចក្នុងស្រុកដែលកំពុងតែលិចលង់ទៅជាការលើកស្ទួយសន្តិសុខជាតិនិងជាតិនិយមទៅវិញកាសែតដដែលរកឃើញទៀតថាពេលចិត្តបោះឆ្នោតជាតិសង្គ្រាមព្រំដែនជាមួយកម្ពុជាបានធ្វើឲ្យយោធាថៃមានប្រជាប្រិយភាពឡើងវិញជៀសផុតការរិះគន់ពីគណៈបកនយោបាយលទ្ធផលចុងក្រោយគឺលោកអនុទាននិងក្រុមអភិរក្សនិយមទទួលបានជ័យជំនះក្នុងការបោះឆ្នោត The Diplomat សន្និដ្ឋានថាបញ្ហាព្រំដែនកម្ពុជាតែងតែត្រូវបានប្រើជាឧបករណ៍នយោបាយក្នុងស្រុកថៃជាយូរមកហើយជាពិសេសនៅពេលប្រទេសថៃមានវិបត្តិនយោបាយផ្ទៃក្នុងនិយាយឲ្យខ្លីសារព័ត៌មានអាមេរិកមួយនេះបកស្បែកមុខយ៉ាងច្បាស់ថានយោបាយកខ្វក់ក្នុងស្រុកថៃមិនត្រឹមតែផ្លាស់ប្ដូរស្ថានភាពព្រំដែនប៉ុណ្ណោះទេក៏ប៉ុន្តែបានជួយធានាជ័យជំនះការបោះឆ្នោតឲ្យក្រុមអភិរក្សនិយមនិងលោកអនុទាន The Diplomat សង្កត់ធ្ងន់ថាសង្គ្រាមនេះកើតចេញពីការរៀបចំដោយយុទ្ធសាស្ត្ររបស់អ្នកនយោបាយថៃមិនមែនផ្ទុះចេញពីការប៉ះទង្គិចនៅព្រំដែនដោយអចេតនានោះទេខ្ញុំរស់សុធាពី News Today NTTVវីកូឡារសជាតិនៃមោទនភាពជាតិ Our Cola Our Pride